ពេលវេលាទំពាស៊ីនៅសពសัตว์។ បើកូនប្រាថ្នាជាមនុស្សល្អ កូនគួរដឹងពេលវេលា និងគួរបរិបត្តិឲ្យត្រូវពេល។ ដល់ពេលកូនញ៉ាំ កូនត្រូវញ៉ាំ ដល់ពេលគេង កូនត្រូវគេង ដល់ពេលក្រោក កូនក៏ត្រូវតែក្រោក ដល់ពេលរៀន កូនត្រូវរៀន ដល់ពេលលេង កូនសំលេង ដល់ពេលដែលកូនត្រូវធ្វើអ្វីណា កូនត្រូវតែធ្វើនៅអ្វីនោះឲ្យពិតប្រាកដ។ កូនអ្នកឪពុក បើកូនជួយខ្លួនឯងមិនបាន អ្នកខុសគឺឪពុកម្ដាយ តែបើកូនជួយខ្លួនឯងបាន អ្នកដែលសំបាយចិត្តជាងគេគឺឪពុកម្ដាយរបស់កូននឹងឯង។ ពេលមានបញ្ហាតាក់ទងនឹងកូន ត្រូវកូនរកហេតុនៃបញ្ហា ហើយយកមកពិចារណាកែខៃ។ កូនត្រូវដោះស្រាយបញ្ហាដោយបញ្ញា កុំដោះស្រាយបញ្ហាដោយការខឹងក្រោតឲ្យសោះ ព្រោះនៅពេលខឹង មនុស្សយើងតែងតែល្ងង។ កូនមានឪពុក កូនកុំជាម្ចាស់បំណុលឡើយ ព្រោះធ្វើឲ្យកូនមានទុក្ខ។ កូនកុំចូលចិត្តខ្ចីរបស់របរប្រើប្រាស់របស់គេផងដែរ សម្ពុតក៏អាវអ្នកដតី កូនត្រូវចាត់ចែងត្រៀមរៀបចំឲ្យមានព្រម បើមិនមាននិងមិនចាំបាច់ទេ គឺមិនត្រូវប្រើប្រាស់នៅរបស់នោះឡើយ ព្រោះនិយាតល្អជាសម្បត្តិដ៏ប្រពៃ។ យ៉ាងទៀត វិជាជាកំណប់ទ្របជាប់នៅនឹងខ្លួនកូន បើកូនមិនចង់ឲ្យបែកមិត្ត កូនកុំខ្ចីប្រាក់មិត្ត ឯការដែលចូលចិត្តសូមរឹតតែកុំណាស់ទៅទៀត។ ការលួចរបស់អ្នកដទៃ ខុសទាំងច្បាប់ ខុសទាំងសិលធម៌ នាំឲ្យមានពីវេរាទៀតផង។ ចូលកូនចាំទុកថា ទ្រព្យសម្បត្តិមាសប្រាក់របស់យើង ចៅអាចលួចយកទៅបាន តែចំណេះវិជ្ជានៅជាប់ជាមួយនឹងខ្លួនកូន អ្នកណាក៏លួចយកទៅមិនបានដែរ។ កូនមែឪពុក ទៅរកគេឲ្យគេត្រេកអរ នេះជាដំណើររបស់មនុស្សល្អ។ កូនកុំទៅផ្ទះគេញឹកញាប់ពេក ព្រោះគេអាចធុញទ្រាន់មិនចង់ទទួល។ រឿងនេះកូនអាចសង្កេតបានដោយខ្លួនឯង បើអ្នកណាមកផ្ទះយើងញយញយ កូនក៏មិនពេញចិត្តដែរ។ ព្រោះដូច្នេះ កូនមានឪពុកកុំទៅផ្ទះគេញឹកញាប់ពេក។ បើកូនទៅផ្ទះអ្នកដទៃ កុំចូលបន្ទប់ដេករបស់គេ វាតែគេអនុញ្ញាត។ កាលដែលចូលទៅហើយ កុំរវិមរវាមរុះរើអ្វីឡើយ ហើយកូនមានតួនាទីសរសើរនៅអ្វីដែលកូនគួរសរសើរ។ នាទីរបស់កូនក្នុងឋានៈជាភ្ញៀវ មួយ សម្ដែងការគោរពដល់បុគ្គលជាធំដែលគួរគោរព 2 ឲ្យការស្និទ្ធស្នាលនិងភាពជាមិត្តដល់អ្នកតូច 3 ឲ្យការរីករាយដល់ម្ចាស់ផ្ទះឬម្ចាស់កន្លែងនោះដោយការពោលសរសើរ។ ត្រូវប្រយ័ត្នក្នុងការរិះគន់និន្ទានៅរឿងអ្វីមួយ។ កូនចូលចាំថា ភ្ញៀវល្អដូចជាផ្កាដែលគេចូលចិត្ត។ កូននេះឪពុក ការក្រែងចិត្តគឺជាសម្បត្តិរបស់មនុស្សល្អ។ បើកូនទៅណាមកណា កុំឲ្យគេរងចាំ។ មុននឹងកូនទៅទីណា កូនត្រូវប្រាប់អ្នកធំក្នុងផ្ទះឬក្នុងកន្លែងនោះ។ កាលដែលគេបានដឹងហើយ គេនឹងជួយទំនុកបំរុងកូននៅក្នុងកិច្ចការដែលចាំបាច់ ព្រោះនេះជាសុជីវធម៌។ សុជីវធម៌កើតមកពីការក្រែងចិត្តអ្នកដទៃនេះឯង។ កូនមែឪពុក សាងមិត្តកុំសាងសត្រូវ។ កូននៅទីណាក៏ដោយ មិនត្រូវសាងសត្រូវឡើយ។ បើកូនជាមិត្តនឹងមនុស្សគ្រប់គ្នា មនុស្សគ្រប់គ្នាក៏ជាមិត្តជាមួយនឹងកូនដែរ។ កូនចូលនឹករលឹកជានិច្ចថា នៅលើផែនដីនេះ បើយើងមានសត្រូវតែម្នាក់ ក៏វាច្រើនណាស់ទៅហើយ។ ចូលកូនកុំពេញចិត្តធ្វើឲ្យគេស្អប់ ទាំងកូនខ្លួនឯងក៏កុំចូលចិត្តស្អប់អ្នកណាអ្នកណាឡើយ។ កូនអ្នកឪពុក ការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខ។ បើអ្នកដទៃធ្វើខុសមកលើកូន ចូលកូនកុំយកកំហឹងទៅទប់ទល់ឲ្យសោះ កូនត្រូវឲ្យអភ័យ ហើយត្រូវសម្លឹងទៅរកសេចក្តីល្អរបស់គេឲ្យបានច្រើន។ បើកូនរកអំពើល្អរបស់គេមិនឃើញទេ កូនត្រូវតែអាណិតគេ ព្រោះគេកំពុងតែមានគ្រោះកាច។ ចូលកូនអ្នកឪពុកចាំទុកថា គេមានផ្នែកបែកមិនល្អ កូនកុំខ្នឹះ កូនត្រូវជ្រើសរើសយកល្អសគេមាន ជាប្រយោជន៍ហើយប្រកាន់ឈ្មោះនិព្វាន។ ខុសប៉ុន្មានជាបាបគ្រោះរបស់គេអភ័យទានជាទានដ៏ប្រសើរណាស់ចូលកូនកុំឆ្លោះជាមួយអ្នកដទៃកូនកុំនិយាយអាក្រក់ពីគេកូនកុំមើលងាយមើលថោកអ្នកណាឡើយកូនកុំខឹងក្រោតដាក់អ្នកដទៃងាយបើកូនខឹងកូនត្រូវដើរទៅងូតទឹកទៅអានជាភៅជាដើមចឹងទៅហើយកូនត្រូវទន្ទិញពាក្យថាឲ្យអភ័យឲ្យអភ័យ។